លើកពួរលើកតាលើកតាហើយរួយម៉ែបាច់កងអញលយហើយហើយហើយមកឈើប៉ុណ្ណាជួបពូចំទៀតអត់ចង់អីទៅមើលសម្លាប់ខំមកកណោនេះទូនេះផកទូនេះទូតក្បាលអីយនេះមកឡងទៅទីទៀតទៅអញលេងពីមកចែកយកមកបងយីបងចង់ទៅសាហើយអាគីមកាក់គីមបងចូលតែឆ្មាវិញមកកាន់ដាគេមកកាន់ដាអូនេះម៉ែអាប្រងតអាអាទុយនេះម៉ែអាអាដេញណោដេញណោដេញណោអូយម៉ាញ់ម៉ាញ់អញលោះអីម៉ាញ់គួរគួរគួរចូលមកគួរចូលមកយកមកងាយចូលមកងាយចូលហើយហើយនេះហើយនេះហើយនេះអើហើយទៅចាំគេមអើបានໃສ ngó ដល់ជួយមានអ្នកចោះនេះបងទៅបងទៅគេដាញ់ដៃអាយ៉ាចាវាមិនអញអញចាក់គាត់នេះជួយមកទៀមមន់គាត់ងប់រត់នឹងឲ្យប្រឡេងមន់ឲ្យលេងអីមន់អើឯងទុកណាំងអាគីជិះមកឲ្យមិនមកបងលឿនឯងគេជិះបងតែជិះបងបានដៃក្តោច្រើនមានអីអាយើងទៅហើយកំបាញ់កំបាញ់អាបាញ់កំមកខ្វាយទៅហ្នឹងដល់យើងទៅណាបាត់ហ្នឹងមកហ្នឹងមិនយើងនឹងហ្នឹងអីបងមកនេះយកមកមកនោះឯងមើលហើយមកឆ្វងឯងយកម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 កទៀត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 ទ
ទីតាអីទុកហ្នឹងអាអានោះគៀងនោះសិនអាឆាឆាចៅគៀងទៅខាងហើយឡើយទៅគៀងស្រូវអាគៀងពីស្រូវមកវិញមកអាគៀងត្បូងខ្ញុំគប់មកអើគៀងមកឆ្នាំមកមកណចាក់មកនេះអាវាយកទុកមិនវាយ៉ាចាំឥឡូវនេះក្រោយចាំអត់ទៀមទៀមទៀមលឿនចុយលឿនលឿនជីអត់ទេចុយទេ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 អើទីចាំអើអើយកទៅ